សូមស្វាគមន៍ចំពោះការមកកាន់មេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាទៅជាមួយនឹងការប្រើប្រាស់អេលិបធូលសម្បងពូនជួយចុចសាប់ស្ក្រាប់ចុចជាវឬក៏ចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីការចែករំលែកការប្រើប្រាស់កម្មវិធីអាដបវីឡេសឺទ័រសម្រាប់មេរៀននេះគឺយើងរៀនទៅតុងជាមួយនឹងការប្រើប្រាស់ទៅលើអេលិបធូលអេលិបធូលគឺវាមានតួនាទីក្នុងការបង្កើតរូបរាងធរណីមាត្រជាលក្ខណៈរង្វង់ឬក៏ជាលីបអញ្ចឹងយ
ដែលយើងអាចធ្វើការបង្កើតជារង្វង់ដោយប្រើប្រាស់ទៅលើ Elite Tool ដោយបងយើងគឺជួយទៅលើ Sip key អញ្ចឹងនៅពេលដែលយើងអាចធ្វើការបង្កើតជារង្វង់ដោយប្រើប្រាស់ទៅលើ Elite Tool ហើយគឺយើងឃ្លីកទៅលើ Sip មួយនឹងអើហើយឃ្លីកទាញវាមកឃ្លីកវាបង្កើតរង្វង់ចេញពីចំណុចកណ្ដាលហើយយើងប្រឡែងវាមកហើយមួយទៀតគឺយើងអាចធ្វើការបង្កើតជារង្វង់ដោយប្រើប្រាស់ Elite មានតែប៉ុណ្ណឹងអញ្ចឹងសូមអរគុណសូមជម្រាបលា.